ទៀនមួយព្រឹកនេះទីគ្រាជាមកលំ10 20នេះព្រឹកមានតែកេះតែនេះព្រឹកកេះបាច់ចូលវាយដាតអត់ទៅតាអូនកុំខ្វល់នឹងពុកបងជុំនោះវាយដាតបងសាចាក់មកកាយទៅបងខ្ញុំអត់ទេមកអើយអូមកគេ